តាមថ្លៃគុំដល់ការីកម្ពុជាទីចំណាយហើយនឹងចាប់តាមគុំដល់ម្ចាស់ទូផងហើយខ្ញុំជាប្រសងនៅវត្តកកុសុបណ្ណខេត្តបាត់ដំបងខ្ញុំកាត់ណាស់សូមប្រគេនជំនួយដល់ម្ចាស់គ្រូមួយតើអ្វីទៅដែលជាទូបាទនិងអ្វីទៅដែលជាទូបន្ទួថាក្មេងៗស្មែឥឡូវគេអត់ទៅជឿរឿងបាបប៉ុនប្រមាណទេមានមិនដឹងថាវិខរិសាមណេរទេដែលព្រះអង្គសួរមកថាអ្វីទៅជាទូបន់អ្វីទៅជាទូបាបបុណ្យនិងបាបគឺនៅលើចេតនាណាចេតនាកម្មចេតនាជាទូកម្មនឹងជាបុណ្យឬបាបហើយបើយើងប្រើពាក្យបុណ្យបាបអាចប្រើពាក្យជំនួសថាកុសលនិងអកុសលអញ្ចឹងបើយើងសិក្សាអង្គធម៌ឲ្យអស់ទៅនៅក្នុងកុសលាកុសលកម្មនឹងមានផ្នែកបាបអកុសលនឹងមានអកុសលចិត្ត12ចិត្តសឹកដែលជាទូបាបសតនោះមាន14ណាហៅថាអកុសលចិត្តសឹកហ៎ប៉ុន្តែបើយើងនិយាយនៅក្នុងចិត្តបាទដូចជាសម្បយុត្តនឹងមានចិត្តសឹកទាំងអស់វា20ជាង27ហើយនៅក្នុងពាក្យថាបុណ្យគឺសំដៅទៅដល់កុសលធម៌ទាំងអស់មហាកុសល8រូបាវចរៈកុសល5អរូបាវចរៈកុសល4លោកុត្រៈកុសល4ចេតសិកសម្បយុត្តទាំងអស់38នឹងបើរៀងនិយាយទៅដល់អង្គធម៌ក៏ប៉ុន្តែនិយាយឲ្យងាយមកវិញមកគឺនៅលើចេតនាកម្មសម្រាប់ទៅជាអំពើតាមផ្លូវកាយផ្លូវវាចានិងផ្លូវចិត្តក៏ណានឹងឆ្លើយខ្លីៗ